ទស្សនិកជនជាទីគោរពក្រសួងប្រៃសណីនិងទូរគមនាគមន៍បានចេញសេចក្តីប្រកាសបណ្តេញតំណាងក្រុមហ៊ុន Facebook ចេញពីប្រទេសកម្ពុជានិងបញ្ឈប់រាល់សកម្មភាពជាតំណាងក្រុមហ៊ុនជាមួយរាជរដ្ឋាភិបាលចាប់ពីថ្ងៃទី30ខែមិថុនាឆ្នាំ2023តទៅនេះគឺយោងទៅតាមសេចក្តីប្រកាសដែលបណ្តាញព័ត៌មាន Fresh News ទទួលបានក្រសួងប្រៃសណីនិងទូរគមនាគមន៍បានប្រកាសសម្រេចបណ្តេញតំណាងក្រុមហ៊ុន Facebook ចេញពីប្រទេសកម្ពុជានិងបញ្ឈប់រាល់សកម្មភាពដូចជាភាពជាតំណាងរបស់ក្រុមហ៊ុនទំនាក់ទំនងជាមួយរាជរដ្ឋាភិបាលនិងកិច្ចសហការដៃគូក្នុងវិស័យឯកជននៅប្រទេសកម្ពុជាចាប់ពីថ្ងៃទី30ខែមិថុនាឆ្នាំ2023នេះតទៅនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងដែលបណ្តាញព័ត៌មាន Fresh News ទទួលបាននៅយប់ថ្ងៃទី30ខែមិថុនាឆ្នាំ2023សូមជម្រាបថានៅយប់ថ្ងៃទី30ខែមិថុនាឆ្នាំ2023ដដែលនេះសម្តេចតេជោហ៊ុនសែនបានចេញសារសម្លេងពិសេសដោយប្រកាសមិនបិទបណ្ដាញសង្គម Facebook នៅកម្ពុជានោះទេព្រោះជាតម្រូវការរបស់ប្រជាជនប្រើប្រាស់